មួយទៀតតែម្ដងទៅបាទគឺព័ត៌មាននេះគឺជាសេចក្តីជូនដំណឹងល្អទេដែលអស់លោកស្រីប្រិមិត្តដែលមានសាច់ញាតិបងប្អូនមានបញ្ហាឡើងបាយភ្នែកឬក៏ភ្នែកកន្ទុយថ្លែបាភ្ទនែកមានកន្ទុយថ្លែឡើងបាយអីហ្នឹងគឺថាសូមរស់រានមកទទួលនៅការពិនិត្យព្យាបាលដោយឥតគិតថ្លៃតែម្ដងចាប់ពីថ្ងៃទី15ខែមករារហូតដល់ថ្ងៃទី30ខែមករាឆ្នាំ2020បាទអស់លោកស្រីដូច្នេះនេះគឺជាការជូនដំណឹងមួយដែលធ្វើឡើងដោយពេទ្យផ្នែកកម្ពុជាសហការជាមួយនឹងអង្គការ AFED នៃទីក្រុង Dubai នឹងធ្វើការបកបាយផ្នែកនិងផ្នែកកន្ទុយថ្លែងដោយឥតគិតថ្លៃជូនដល់ប្រជាពលរដ្ឋកម្ពុជារបស់យើងចាប់ពីថ្ងៃទី15ដល់ថ្ងៃទី30កាលាឆ្នាំ2020ខាងមុខនេះតែម្ដងនេះបើតាមការជូនដំណឹងរបស់មន្ទីរពេទ្យផ្នែកកម្ពុជាបាទហើយសម្រាប់ព័ត៌មានលម្អិតអំពីការបកផ្នែកដែលឥតគិតថ្លៃនេះគឺសូមឲ្យលោកស្រីប្រិមិត្តធ្វើការតំណាក់តំណងដោយផ្ទាល់នៅទីតាំងរបស់ពេទ្យផ្នែកកម្ពុជាដែលស្ថិតនៅឯសាខាបឹងស្នោនិងសាខាស្ទឹងមានជ័យបាទលោកស្រីអាចកត់បាទអាចបើមានក្រដាស់មានសៀវភៅឬក៏ទូរស័ព្ទនៅក្បែរខ្លួនលោកស្រីអាចកត់បាទខ្ញុំប្រកាសជូនពីរដងទៅចាស់បាទសម្រាប់បាទអាស័យដ្ឋានបាទដែលអាចទៅទទួលបាននៅការព្យាបាលភ្នែកបាយឡើងបាយភ្នែកកន្ទុយថ្លៃនេះគឺនៅឯសាខាបឹងស្នោតាមរយៈលេខទូរស័ព្ទ089 93317 069 93317បាទម្ដងទៀតគឺនៅឯសាខាបឹងស្នោ089និង069ផ្ទុយដូចគ្នាគឺ99 33 17ហើយមួយទៀតលោកស្រីគឺនៅទីតាំងសាខាស្ទឹងមានជ័យដែលមានលេខទូរស័ព្ទ092និង010បាទកន្ទុយដូចគ្នាដែរគឺ77 33និង17 092ឬក៏01077 33 17បាទលោកស្រីនេះគឺជាការជូនដំណឹងដល់មួយដែលមិនងាយទេលោកស្រីការព្យាបាលភ្នែកច្រមុះមាត់បាទគឺថាយើងត្រូវចំណាយលុយច្រើនណាស់ពេលខ្លះបាទគឺអស់លុយច្រើនមែនទែនប៉ុន្តែតាមរយៈការជូនដំណឹងរបស់មន្ទីរពេទ្យភ្នែកកម្ពុជាសហការជាមួយនឹងក្រុមគ្រូពេទ្យមកពីទីក្រុង Dubai បាទគឺល្អណាស់ហើយប្រកាសជូនដល់អស់លោកលោកស្រីប្រិមិត្តគុំថាគេរើសអើងប្រកាន់បកប្រកាន់ពួកអ្នកមានអ្នកក្របាទសូមឲ្យទៅទទួលការពិនិត្យព្យាបាលទាំងអស់គ្នាស្មើស្មើគ្នាបាទរយៈពេល2សប្តាហ៍ដែលនឹងបើកជូនទៅដល់អស់លោកលោកស្រីសាច់ញាតិបងប្អូនយើងដែលមានបញ្ហាភ្នែកនេះសូមអញ្ជើញបាទចាប់ពីថ្ងៃទី15ដល់ថ្ងៃទី30ខែកាបាទខាងមុខនេះឯងអញ្ចឹងគឺនេះគឺជាកាយវិការមនុស្សធម៌ដ៏ល្អប្រពៃរបស់មន្ទីរពេទ្យផ្នែកកម្ពុជាដែលសហការជាមួយនឹងអង្គការ AFED នៃទីក្រុង Dubai បាទមកផ្ដល់នៅការព្យាបាលណាភ្នែកទៅដល់ប្រជាពលរដ្ឋកម្ពុជាបាទលោកលោកស្រីជ្រាបហើយថាភ្នែកគឺមានសារៈសំខាន់ដែលយើងត្រូវតែថែរក្សាការពារឲ្យមុតមាំពីព្រោះថាការប្រើប្រាស់នៅភ្នែកហួសកម្រិតដូចជាការមើលទូរស័ព្ទការប្រើទូរស័ព្ទលេងហ្គេមអីក្នុងរយៈពេលដែលយូរយូរគឺការមើលអានយូរឬក៏មើលកុំព្យូទ័របាទប្រើប្រាស់កុំព្យូទ័រអីអីយូរនេះក៏វាប៉ះពាល់ទៅដល់សុខភាពភ្នែកដែរដែលអ្នកខ្លះនោះរហូតដល់កាត់វ៉ែនតាពាក់ទៅហើយបាទអាយុទៅតែ10ឆ្នាំជាងបាទ5 10ឆ្នាំពាក់វ៉ែនតាតែម្ដងអ៊ីចឹងហើយដោយសារតែការប្រើប្រាស់នៅភ្នែកហួសប្រមាណដែលវាជាឥទ្ធិពលទៅដល់សុខភាពភ្នែករបស់អស់លោកលោកស្រីហើយបង្កទៅជាហានិភ័យដូចជាងងឹតខ្វាក់បាទឬក៏ឡើងបាយឡើងកន្ទុយថ្លែងអីលាក់លាក់អ៊ីចឹងទេបានថាយើងជៀសវាងនៅការប្រើប្រាស់ហួសប្រមាណនៅភ្នែករបស់ខ្លួនហើយបន្តថែទាំថែរក្សាបាទអ្នកខ្លះគឺប្រើទឹកលាងភ្នែកបាទដូចជាខ្ញុំអីជាដើមបាទលោកកញ្ញាគឺយើងឧស្សាហ៍ចូលនៅក្នុងស្ទូឌីយោផ្សាយដូច្នេះយើងមានចំណាំងភ្លើងផ្លាតមកច្រើនដែលជាហេតុធ្វើឲ្យយើងមានភាពទន់ខ្សោយភ្នែកដែរដែលត្រូវការប្រើនៅទឹកបតក់ភ្នែកដើម្បីថែរក្សានឹងការពារភ្នែករបស់យើងផងដែរបាទ
អលលោកស្រីគឺថាព័ត៌មានរបស់យើងជាបន្តបន្តដែលជម្រាបជូនអលលោកស្រីនាពេលនេះគឺថាយើងជិតឈានដល់ទីបញ្ចប់ហើយដោយឡែកគឺអលលោកស្រីនឹងជ្រាបនៅព័ត៌មានមួយទៀតតកតងទៅនឹងកម្មវិធីពិសេសរបស់ Le Moon Cafe បាទដែលនឹងមានកម្មវិធីរបស់ខ្លួន promotion នៅថ្ងៃទី7ខែមករាឆ្នាំ2020ខាងមុខនេះដែល Le Moon Cafe បាទនឹងទទួលស្វាគមន៍ភ្ញៀវកិត្តិយសលោកលោកស្រីចូលទៅពិសាស្រាកាកុកតែលសង្គ្រាបាទសង្គ្រានេះគឺអស់តម្លៃតែ5ដុល្លារ90សេនតែប៉ុណ្ណោះបាទនឹងហើយអញ្ចឹងខ្ញុំបាទក៏សូមអរគុណគណៈពេលនេះបាទដោយសារតែពេលវេលាយើងមានកំណត់ដែរហើយក៏សូមថ្លែងអរគុណដល់លោកស្រីបាទដែលបានតាមដានទស្សនានការផ្សាយរបស់ TNM TV Online ហើយដោយសារតែពេលវេលាគួបផ្សំទៅនឹងយើងមានបញ្ហាដែលយើងបាត់បច្ចេកទេសរូបភាពបន្តិចបាទនៅយើងមានព័ត៌មានតិចដែលនឹងជម្រាបជូននៅពេលក្រោយទៅចាស់បាទអរលោកលោកស្រីនេះកញ្ញាពេលវេលាមានកំណត់យើងខ្ញុំទាំងពីរនាក់សូមអរកាយនិងជម្រាបលា